ក្រុមហ៊ុនអាកាសចរចំនួន2បានចាប់ផ្ដើមសេវាហោះហើរដឹកអ្នកដំណើរទាំងក្នុងនិងក្រៅប្រទេសមកអាកាសយានដ្ឋានទាំង3នៅកម្ពុជាលោកស៊ិនច័ន្ទសេរីវុទ្ធាអ្នកនាំពាក្យឲ្យអាកាសចរស៊ីវិលកម្ពុជាបានឲ្យកម្ពុជាថ្មីដឹងថាក្រុមហ៊ុន Air Asia បានទទួលវិញ្ញាបនបត្រប្រតិបត្តិការហោះហើរនិងវិញ្ញាបនបត្ររោងជាងជួសជុលយន្តហោះជាផ្លូវការពីរដ្ឋលេខាធិការអាកាសចរស៊ីវិលWe active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកថាបើគ្មានការប្រែប្រួលទេនោះក្រុមហ៊ុននឹងចាប់ផ្ដើមហោះហើរនៅក្នុងស្រុកចាប់ពីថ្ងៃទី3ខែឧសភានេះលោកស៊ិនច័ន្ទសេរីវុទ្ធាបន្តថាតាមរយៈការបើកជើងហោះហើរក្នុងស្រុករបស់ក្រុមហ៊ុន Air Asia និងជំរុញនៅកំណើនជើងហោះហើរនិងចំនួនអ្នកដំណើរក្នុងស្រុកឲ្យកើនឡើងក៏ដូចជាការផ្លាស់ប្ដូរនៅបទពិសោធន៍ថ្មីស្របពេលដែលតម្លៃនៃការហោះហើររបស់ក្រុមហ៊ុនស្ថិតក្នុងតម្លៃសមរម្យដែលប្រជាជនកម្ពុជាមួយចំនួនធំមានលទ្ធភាពអាចធ្វើដំណើរតាមផ្លូវអាកាសបានក្រុមហ៊ុនអាកាសចរ Air Asia កំពុងធ្វើប្រតិបត្តិការនៅក្នុងប្រទេសក្នុងតំបន់អាស៊ានចំនួន5រួមមានម៉ាឡេស៊ីថៃឥណ្ឌូនេស៊ីហ្វីលីពីននិងកម្ពុជាមានយន្តហោះចំនួន220គ្រឿងដែលកំពុងដំណើរការជើងហោះហើរទៅកាន់130គោលដៅបតាមន្ត្រីអាកាសចរស៊ីវិលប្រតិបត្តិការរបស់ក្រុមហ៊ុន Air Asia នៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុននឹងហោះហើរតាមគោលដៅទៅមករវាងភ្នំពេញសៀមរាបចំនួន4ជើងក្នុងមួយថ្ងៃនិងទិសដៅទៅមករវាងខេត្តព្រះសីហនុសៀមរាបចំនួន4ជើងក្នុងមួយថ្ងៃខណៈការហោះហើរអន្តរជាតិនឹងចាប់ដំណើរការនាពេលឆាប់ៗខាងមុខនេះក្រៅពីក្រុមហ៊ុន Air Asia ក្រុមហ៊ុនអាកាសចរមកពីតំបន់មជ្ឈបូព៌ាមួយទៀតក៏បានចាប់ផ្ដើមតបភ្ជាប់ជើងហោះហើរឡើងវិញពីទីក្រុងឌូបៃមកអាកាសយានដ្ឋានប្រទេសកម្ពុជាថ្លែងនៅក្នុងពិធីបើកសម្ពោធជើងហោះហើរឡើងវិញរបស់ក្រុមហ៊ុនអាកាសចរ Emirates កាលពីម្សិលមិញនេះលោកម៉ៅហាវ៉ាណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានស្វាគមន៍នៃការតបភ្ជាប់ជើងហោះហើរឡើងវិញរបស់ក្រុមហ៊ុនអាកាសចរ Emirates មកកាន់រាជធានីភ្នំពេញក្រោយវិបត្តិជំងឺ COVID-19 លោកថាជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរ Emirates គឺជាការតបភ្ជាប់តាមផ្លូវអាកាសរវាងទីក្រុង Dubai និងរាជធានីភ្នំពេញឆ្លងកាត់ប្រទេសសិង្ហបុរីដោយមានការហោះហើរជាទៀងទាត់7ជើងក្នុងមួយសប្តាហ៍ជាមួយនឹងការប្រើប្រាស់យន្តហោះប្រភេទ Boeing 777ក្រុមហ៊ុនអាកាសចរ Emirates គឺជាក្រុមហ៊ុនអាកាសចរទី2ដែលមានជើងហោះហើរពីតំបន់មជ្ឈបូព៌ាមកកាន់កម្ពុជាហើយក៏ជាក្រុមហ៊ុនអាកាសចរបរទេសទី28ដែលមានជើងហោះហើរមកកាន់កម្ពុជាផងដែរប្រាប់កម្ពុជាថ្មីតាមទូរសាពលោកយឹមសានីរៀនមន្ត្រីទទួលបន្ទុកសម្របសម្រួលនៅអាកាសយានដ្ឋានសៀមរាបអង្គរបានមើលឃើញពីផលវិជ្ជមាននៅពេលដែលមានក្រុមហ៊ុនអាកាសចរថ្មីថ្មីតបភ្ជាប់ជើងហោះហើរមកប្រទេសកម្ពុជាដែលនឹងនាំឲ្យការធ្វើដំណើរតាមផ្លូវអាកាសកាន់តែមានភាពមមាញឹកបើតាមលោកយឹមសានីរៀនវត្តមានរបស់ក្រុមហ៊ុនអាកាសចរថ្មីថ្មីបន្ថែមនឹងជំរុញការប្រកួតប្រជែងធ្វើឲ្យតម្លៃនៃការធ្វើដំណើរតាមផ្លូវអាកាសកាន់តែមានតម្លៃសមរម្យផ្ដល់លទ្ធភាពឲ្យពលរដ្ឋអាចធ្វើដំណើរកាន់តែច្រើនជាងមុន